អង្គុយពេនភ្នែនជើងស្ដាំដាក់ត្រួតពីលើជើងឆ្វេងហើយដៃស្ដាំដាក់ត្រួតពីលើដៃឆ្វេងហើយដកណាដកកាយឲ្យត្រង់ដកខ្នងឲ្យត្រង់ឡើងកុំឲ្យអោនកុំឲ្យងើយកុំឲ្យងោកកុំឲ្យផ្ងាកធ្វើម៉េចឲ្យត្រង់ណាដូចបត់បល័យថាឲ្យចុងកាយយ៉ាងណាធ្វើម៉េចកាយនឹងដងខ្លួននឹងឲ្យត្រង់ស្មើប៉ុន្តែមិនមែនប្រឹងដកឲ្យត្រង់ត្រង់របៀបយើងអង្គុយឲ្យស្មើត្រង់ហ្នឹងមិនមែនអង្គុយប្រឹងទេត្រង់ហ្នឹងគ្រាន់តែថាវាផ្ទុយអំពីធ្វើម៉េចកុំឲ្យកាយនឹងវាអោនវាផ្ងាកឬក៏វាងោកវាងើយធ្វើម៉េចមកស្មើត្រង់ប៉ុន្តែមិនមែនបខំទេនឹងស្ដាប់ឲ្យតន់នៅក្នុងអរិយាបថណានឹងជាជំហានដំបូងនៃកិច្ចបដិបត្តិបន្តមកទៀតមុខយើងធ្វើម៉េចកុំឲ្យងើយហើយក៏កុំឲ្យឆ្ងោកពេកសម្លឹងស្មើមកល្មមណាស្មើមកល្មមយើងថ្មិចភ្នែកណាថ្មិចភ្នែកដល់តែថ្មិចភ្នែកទៅយើងចាប់ផ្ដើមធ្វើកិច្ចនៃការអត់ដង្ហើមបន្តិចមកល្មមមកថប់ដង្ហើមហើយបានចាប់ផ្ដើមដកដង្ហើមឡើងទៅលើយើងហៅថាដកខ្យល់ចេញណាដកដង្ហើមចេញទៅដកដង្ហើមចេញហើយក៏ដកខ្យល់ដង្ហើមចូលមកក្នុងកាយមកវិញហើយក៏ដកដង្ហើមនឹងចេញទៅវិញទៀតប៉ិនដង្ហើមចេញនឹងចូលនឹងយើងកំប្រឹងធ្វើម៉េចលៃលោកវាឲ្យស្មើមកល្មមឡើងមកល្មមចុះមិនលឿនមិនយឺតណាមិនបង្ខំហើយក៏មិនយឺតពេកដំណើរស្មើល្មមហើយខ្យល់ហ្នឹងក៏កំប្រឹងដកដែរធ្វើម៉េចដកឲ្យស្មើរបៀបស្រាលណារបៀបវាបដើខ្យល់ឡើងឡើងទៅលើទៅហើយបដើចុះមកវិញណាហើយនៅពេលណាដែលយើងដកខ្យល់ដង្ហើមយើងនឹងឡើងទៅលើសតិស្មារតីជាគ្រឿងកំណត់ដឹងខ្យល់ដង្ហើមចេញនៅពេលដកដង្ហើមនឹងចូលមកវិញមានសតិស្មារតីកំណត់ដឹងខ្យល់ដែលចូលមកវិញកំណត់ដឹងដោយសតិដោយស្មារតីមិនដោយការបរិកម្មទេមិនមែនថាចេញវែងចូលវែងចេញវែងចូលវែងដោយទន្ទិញដូចយើងទន្ទិញមេរៀនឬក៏ទន្ទិញធយអត់ទេមិនអញ្ចឹងទេអានេះយកការដឹងហ្មងកំណត់ដឹងណាកំណត់ដឹងកំណត់ដឹងលក្ខណៈរបស់ខ្យល់និយាយងាយយល់បានន័យថានៅពេលដែលដកដង្ហើមឡើងទៅលើដឹងលក្ខណៈខ្យល់ឡើងទៅលើចេញដកចូលមកវិញដឹងចង្វាក់នៃខ្យល់ចូលមកវិញហើយធ្វើទុកក្នុងចិត្តនៅខ្យល់ដង្ហើមចេញចូលហ្នឹងហើយខ្យល់ហ្នឹងឡើងនឹងចុះឲ្យទៅតាមដំណើរធម្មតាទៅកុំប្រឹងកុំទប់កុំបង្ខំខ្យល់ហ្នឹងវាឡើងទៅលើដល់ណាក៏ដល់ទៅចុះមកវិញដល់ណាក៏ដល់មិនបាច់ខ្វល់ទេសំខាន់លក្ខណៈនៃការចម្រើនយើងដឹងចេញចូលឲ្យច្បាស់តែប៉ុណ្្នឹងទៅបានហើយដង្ហើមណាបកណាព្រះអង្គថ្មីថ្មីហើយយាយតែថ្មីថ្មីហើយមិនបាច់គិតអីទេមិនបាច់ខ្វល់អារម្មណ៍អីទាំងអស់នៅពេលហ្នឹងរៀនជំរះចិត្តចោលណាដូចយើងជំរះកាយយើងចឹងជំរះកាយយើងដោះក្អែលដោះសាប៊ូនៅពេលដែលយើងអង្គុយថ្មិចភ្នែកហ្នឹងលះចិត្តលះអារម្មណ៍ជំរះជំរុះយើងនិយាយឲ្យងាយមួយទៀតថាជំរុះចោលរាល់បញ្ហារាល់គំនិតរាល់ការគិតឬក៏រាល់កិច្ចការទាំងឡាយទាំងពួងលះចោលទាំងអស់ពេលហ្នឹងធ្វើចិត្តឲ្យស្អាតធ្វើចិត្តឲ្យទំនេរប៉ុន្តែទំនេរក្នុងភាពរវល់ពលិពោតទេណាប៉ុន្តែមកឲ្យចិត្តនេះរវល់ក្នុងលក្ខណៈនៃការចម្រើនសមាធិវិញកំណត់ដឹងរលឹកខ្យល់អារម្មណ៍ផ្សេងដតីក្រៅពីហ្នឹងលះបង់ចោលណាអញ្ចឹងបាននៅក្នុងកិច្ចរបស់យោគាវិចរព្រះសម្មាសម្ពុទ្ធព្រះអង្គនោះសម្ដែងតែញ៉ាំងនៅចិត្តនេះឲ្យស្ងប់រងាប់ទៅជាសមថារម្មណ៍ណាពាក្យថាសមថារម្មណ៍ហ្នឹងគឺសំដៅទៅលើអារម្មណ៍ដែលស្ងប់បានហើយញ៉ាំងចិត្តនោះឲ្យទៅជាចេតោវិមុតបាន ចឹងកិលេស10ដែលសៅមងចិត្តនេះធ្វើឲ្យចិត្តសៅមងចិត្តមិនល្អចិត្តមិនបរិសុទ្ធទី1លោភោសភាពធ្វើឲ្យចិត្តជាប់ជំពាក់ក្នុងអារម្មណ៍ទី2តោសោសភាពធ្វើចិត្តឲ្យប្រទុះក្នុងអារម្មណ៍ឬថ្នាំងថ្នាក់ចិត្ត3មោហោសភាពធ្វើចិត្តឲ្យវង្វេងក្នុងអារម្មណ៍4មាណោសភាពលើកខ្លួនឬដាក់ខ្លួន5ទិដ្ឋិធម្មជាតិធ្វើចិត្តឲ្យឃើញខុសឬក៏យល់ខុស6វិជិកិច្ឆាធម្មជាតិធ្វើ